សកលនីសាបានបញ្ជាក់ថាខ្លួនពុំដែលជួបអ្នកនាងកៅច័ន្ទនិមលនឹងទៅកាន់មុខសញ្ញាฉลองជមងឺកូវីដ19នោះទេ នារាចំរៀងល្បីឈ្មោះអ្នកនាងសុគន្ធនីសាបានបញ្ជាក់លើកំណែហ្វេសប៊ុករបស់អ្នកនាងថាអ្នកនាងមិនដ al បានជួបអ្នកនាងកៅច័ន្ទនិមលពិធីការនីប្រចាំប៉ុចហងមាសដែលបានឆ្លងជំងឺ Covid-19 នោះទេនីសាបានបន្តថាក្លូនក៏ពុំដ al ទៅកន្លែងមុខសញ្ញាមាន Covid-19 ដែរតែអ្នកនាងនៅបន្តតាមដានខ្លួនឯងនិងស្នាក់នៅតែផ្ទះមិនចេញក្រៅអ្នកនាងសុគន្ធនីសាបានសរសេរថាកន្លងមុខនេះខ្ញុំមិនបានជួបជាមួយអ្នកមូលទេហើយក៏មិនបានដើរទៅកន្លែងមុខសញ្ញាដែលកើត Covid ដែរប៉ុន្តែជំងឺនេះវាអាចជាប់ពែពាន់តតគ្នាដោយ សម្លក់កំពឹសអញ្ចឹងខ្ញុំនឹងបន្តសង្កេតខ្លួនឯងទៀតចាំមើលទ្ធផលអ្នកដែលយើងជួបជាប្រយលតតគ្នាបើយ៉ាងណាយ៉ាងណាខ្ញុំនឹងតេតតងដើម្បីតែឲ្យប្រកាសតារាចម្រៀងរូបនេះបានបន្តថាពេលដឹងព័ត៌មានយុបមិញអ្នកនាងនិងអ្នកផ្ទះមិនចេញទៅណាទៀតទេចំណែកខាងផ្ទះម្ដាយរបស់អ្នកនាងក៏មិនមានពាក្យប៉ុណ្ណោះអីដែរសេគនីសាបានបានតាមថាចំណែកខ្ញុំក៏ជាចិនសង្ស័យតែមិនទាន់អីល្ងាចនេះខ្ញុំនឹងចាំដំណឹងពីគេដែរបើអ្នកដែលខ្ញុំបានជួបដោយប្រយលមានខូវីដខ្ញុំនឹងទៅធ្វើតេស្តភ្លាម ថាអ្នកនាងសុគន្ធនីសាបានបង្ហោះសារបែបនេះក្រោយអ្នកនាងកៅច័ន្ទនិមលនិងក្រុមសារបានឆ្លងជំងឺ Covid-19 ហើយមានការលើកឡើងថាអ្នកនាងសុគន្ធនីសាបានជាប់តែកតងជាមួយនឹងអ្នកនាងកៅច័ន្ទនិមលពីនាងខ្ញុំស្រីណុចដាក់តាម news